English into Khmer language. First meeting interview with a stranger. ជាភាសាអង់គ្លេសហើយបកប្រែទៅភាសាខ្មែរ Conversation, meeting someone for the first time. Hello, nice to meet you. My name is Linda. សួស្តី រីករាយណាស់ដែលបានស្គាល់អ្នកខ្ញុំឈ្មោះ Linda. Hello, Linda. Nice to meet you too. I'm Suck. សួស្តី Linda. ខ្ញុំក៏រីករាយដែលបានស្គាល់អ្នកដែរខ្ញុំឈ្មោះ Suck. Is this your first time here? តើនេះជាលើកដំបូងរបស់អ្នកនៅទីនេះឬទេ Yes, it is. I don't know many people here. បាទចាច្បាស់ហើយខ្ញុំមិនសូវស្គាល់មនុស្សនៅទីនេះទេ Don't worry. You will make new friends soon. កុំបារម្ភអ្នកនឹងមានមិត្តថ្មីឆាប់ៗនេះ Thank you. What do you do? អរគុណតើអ្នកធ្វើការអ្វី I work as a teacher. And you? ខ្ញុំធ្វើការជាគ្រូបង្រៀនតើអ្នកវិញ I am a graphic designer. ខ្ញុំជាអ្នករចនា graphic. That sounds interesting. Do you like your job? ស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍ណាស់តើអ្នកចូលចិត្តការងាររបស់អ្នកទេ Yes, I enjoy it a lot because I can be creative. បាទចាខ្ញុំចូលចិត្តខ្លាំងពីព្រោះខ្ញុំអាចប្រើប្រាស់ភាពច្នៃប្រឌិតបាន That's great. I hope we can talk more next time. ល្អណាស់ខ្ញុំសង្ឃឹមថាយើងអាចជួបនិយាយគ្នាទៀតនៅពេលក្រោយ Sure, I'd like that. See you soon. ប្រកាសណាស់ខ្ញុំចូលចិត្តជួបគ្នាឆាប់នេះ